ដែលមកជួបរួមក្នុងកម្មវិធីក្នុងរាត្រីនេះហើយថាអង្គការសប្បុរសធម៌ខ្មែរបានកើតឡើងមានអាយុ15ឆ្នាំម្ដងឆ្នាំនឹងបានដល់15ឆ្នាំហើយហើយដោយសារគ្នាការគ្រប់គ្រងពីបងប្អូននៅតាមរដ្ឋផ្សេងៗដែលធ្វើឲ្យអង្គការនឹងមានអាយុ
ពេលមកដល់15ឆ្នាំហើយនឹងកាន់តារីធំទៅហើយអ្វីដែលយើងធ្វើនេះគឺធ្វើដោយការស្ម័គ្រចិត្តមន្ត្រីយើងនៅសហរដ្ឋអាមេរិកគឺយើងធ្វើដោយស្ម័គ្រចិត្តបាទយើងអត់មានទទួលប្រាក់ខែទេគឺស្ម័គ្រចិត្តហើយមនុស្សម្នាក់ដែលខ្ញុំចង់ឲ្យបងប្អូនជួបជាមនុស្សសំខាន់មួយដែលជាមនុស្សមានគុណសម្បត្តិយ៉ាងណៃដែលបានបម្រើក្នុងអង្គការនេះក្នុងអង្គការមនុស្សធម៌បាទហើយបងប្អូនថាគាត់ឃើញនៅក្នុងទីនេះទីក៏ប៉ុន្តែបងប្អូនថាដែលបានឃើញមកខ្ញុំសូមស្វាគមន៍សូមអញ្ជើញលោក Willie អស់រយៈ3រាទិត្យកន្លងមកគឺថាសម្បត្តិយើងលក់បានតាម100សម្បត្តិតែប៉ុណ្ណោះហើយអញ្ចឹងយើងកំពុងតុកគេ25តុកហើយអញ្ចឹងយើងគិតថានឹងខាតហើយព្រោះឯងពិបាករនោះ150នាក់ដើម្បីឲ្យពេញ25តុកយើងកំពុងនោះបាទហើយថ្ងៃនេះជាថ្ងៃពិសេសផងដែរដោយសារតែមាន boxing អន្តរជាតិបាទបកៅនោះបងប្អូនខ្មែរមួយចំនួនធំប្រុសៗក៏ថាគាត់អាចបានមកដែរដោយសារតែចប់មើល boxing គាត់ជ្រោមចាំជាង10ឆ្នាំកន្លងមកហើយបាទហើយម្យ៉ាងទៀតក៏ជាថ្ងៃបុណ្យដ៏ធំមួយសម្រាប់ប្រជាពលរដ្ឋខ្មែរយើងនៅក្នុងសៀរនេះផងដែរអញ្ចឹងយើងខ្ញុំមានការភិតភ័យអញ្ចឹងគេអត់លក់ទេថាយើងធ្វើកន្លងមកមិនដែរបរាជ័យទេបាទហើយលើកដំបូងមកទីនេះយើងក៏អត់ចង់បរាជ័យដូច្នេះខ្ញុំបានកំភើមចិត្តមែនទែនដោយសារឃើញលោកមេស្រីអញ្ជើញមកយ៉ាងច្រើនកុះកោដូចយប់នេះអញ្ចឹងគេថាធ្វើឲ្យយើងខ្ញុំមានកម្លាំងចិត្តកាយមែនទែនបាទបាទមានកម្លាំងចិត្តលោរហូតដល់ថាអត់ឃ្លានបាយបាទចំពោះខ្ញុំផ្ទាល់គឺអត់ឃ្លានព្រោះថាគេថាក្ពះខ្ញុំពេញទៅដោយការរំភើបរីករាយដែលឃើញលោកស្រីមានវត្តមាននៅក្នុងយប់នេះហើយបានគាំទ្រច្រើនកកកធ្វើឲ្យបាទសូមអរគុណវិលសូមអរគុណហើយបន្តទៅនេះខ្ញុំសូមអញ្ជើញគណៈកម្មាធិការហើយឬក៏អ្នកដែលមន្ត្រីជួយសម្របសម្រួលក្នុងកម្មវិធីនេះយើងសូមអរគុណអណៃក្រុមស្វាចិត្តចំនួនដែលបើគ្មានពួកគាត់ក៏កម្មវិធីរាត្រីនឹងមិនបានកើតមកដោយមានការជោគជ័យទេខ្ញុំសូមជ័យហៅឈ្មោះទាំងអស់គ្នាសូមឡើងមកវេទិកាបានបាទឃើញអស់គ្នាជាថតឃើញទាំងអស់គ្នាបាទសំខាន់ខ្ញុំចង់ឃើញរូបអ្នកស្ម័គ្រចិត្តបាទជាមនុស្សសំខាន់នៅក្នុងកម្មវិធីនេះបាទសូមញ៉ាំបានញ៉ាំអស់គ្នាហើយបាទយើងទៅសូមអរគុណជាអណៃចំពោះក្រុមភ្លេងបាទក្រុមភ្លេងណាជាប្រធានក្រុមភ្លេង